អតីតជើងចាស់រូបនេះបានលើកឡើងថាក្រុមអត្តបិសាចក្រហម Manchester United គួរតែលក់កីឡាករខ្សែប្រយុទ្ធ Jadon Sancho ចេញហើយនាំយករ៉ាឆ្នាំសញ្ជាតិជប៉ុន Karu Mitoma មកជំនួសវិញវិរបរោះរបស់ក្រុមអត្តបិសាចក្រហម Manchester United លោក Paul Parker បានប្រាប់ទៅកាន់ក្លឹបចាស់របស់គាត់ថាគួរតែលក់កីឡាករ Jadon Sancho ចេញនៅរដូវក្តៅនេះហើយចុះហត្ថលេខាទៅលើកីឡាកររបស់ក្លឹប Brighton ដែលជាខ្សែប្រយុទ្ធសញ្ជាតិជប៉ុន Karu Mitoma វិញជាដែនសិនឆោបានចូលរួមជាមួយនឹងក្រុមបាល់ទាត់ Manchester United នៅរដូវក្តៅឆ្នាំ2021ដែលបានក្លាយទៅជាការចុះហត្ថលេខាដែលមានតម្លៃថ្លៃបំផុតលំដាប់ទី3គ្រប់ពេលវេលានៅពេលដែលគាត់បានបញ្ចប់ការផ្ទេរពីក្រុមបាល់ទាត់ Dortmund នៅតម្លៃប្រមាណ85លានអឺរ៉ូក៏ប៉ុន្តែកីឡាករសញ្ជាតិអង់គ្លេសរូបនេះហាក់ធ្វើមិនសូវបានល្អប៉ុន្មាននោះទេនៅទឹកដី Old Trafford ទាំងនៅក្រោមការដឹកនាំរបស់លោក Ole Gunnar Solskjaer និងលោក Ralf Rangnick ខ្សែបម្រើសញ្ជាតិអង់គ្លេសរូបនេះបានបង្ហាញទម្រង់លីកមិនបានល្អទាល់តែសោះហើយនៅក្រោមការដឹកនាំរបស់លោក Erik ten Hag ក៏ Jadon Sancho នៅតែមិនមានអ្វីដែលលេចធ្លោគួរឲ្យចាប់អារម្មណ៍ស័ក្តិសមទៅនឹងតម្លៃនោះទេដូច្នេះហើយលោក Parker បាននិយាយថាវាដល់ពេលហើយសម្រាប់ក្រុមបាល់ទាត់ Manchester United ក្នុងការលក់តារាឆ្នើមរូបនេះចេញហើយនឹងយកគ្រាប់ពេជ្ររបស់ជប៉ុនម្នាក់នេះមកជំនួសវិញលោក Parker បាននិយាយអំពី Mitoma ថាខ្ញុំពិតជាជឿចិត្តគាត់ណាស់ខ្ញុំចង់ឃើញគាត់លេងនៅក្រុមបាល់ទាត់ Manchester United ប៉ុន្តែបន្ទាប់មកពួកគេត្រូវលក់ខ្សែបម្រើស្លាប់របស់ពួកគេចេញហើយពួកគេគួរតែលក់ Jadon Sancho ចោលទៅខ្ញុំចង់បាន Mitoma នៅក្នុងក្រុមជាជាង Jadon Sancho គូបញ្ជាភ្នាក់ថាក្រុមអត្តបិស័យក្រហម Manchester United ធ្លាប់បាននាំចូលកីឡាករអាស៊ីជាច្រើនរូបមកហើយរួមមានកីឡាករដូចជា Park Ji-sung ក្នុងឆ្នាំ2005និង Shinji Kagawa ក្នុងឆ្នាំ2012ហើយត្រូវបានគេចាត់ទុកថាជាកីឡាករអាស៊ីដ៏ជោគជ័យបំផុតសម្រាប់ក្រុមបាល់ទាត់ Manchester United ផងដែរយ៉ាងណាមិញកីឡាករ Karu Mitoma បានសួតបាល់បញ្ចូលទីចំនួន9គ្រាប់នៅក្នុងការប្រកួតទាំងអស់នៃរដូវកាលនេះសម្រាប់ក្រុមបាល់ទាត់ Brighton ផងដែរកីឡាករខ្សែប្រយុទ្ធ Kylian Mbappé បានវ៉ាដាច់ Karim Benzema ខ្លាចទៅជាអ្នកសួតបាល់បញ្ចូលទីច្រើនជាងគេលំដាប់ទី5របស់ក្រុមបាល់ទាត់ Monaco បារាំងកីឡាករខ្សែប្រយុទ្ធ Kylian Mbappé បានសួតបាល់បញ្ចូលទីសម្រាប់ការប្រកួតដំបូងរបស់គាត់នៅក្នុងនាមជាប្រធានក្រុមកាលពីយប់ថ្ងៃសុក្រកន្លងទៅនៅពេលដែលបារាំងបានយកឈ្នះទៅលើក្រុមបាល់ទាត់ Holland ក្នុងលទ្ធផល 4-0 នៅឯកីឡាដ្ឋាន Stade de France នាវគ្គជម្រុះជុំទី1 Pool B នៃពានរង្វាន់ Euro ឆ្នាំ2024ជាមួយនឹងក្របបាល់ពីក្របសម្រាប់ក្រុមបាល់ទាត់ជំនឿចិត្តរបស់គាត់ឥឡូវនេះ Kylian Mbappé បានសួតបាល់បញ្ចូលទីបានចំនួន38គ្រាប់ក្នុងចំណោមការបង្ហាញខ្លួនចំនួន67ប្រកួតដែលលេងឲ្យប្រទេសបារាំងខ្សែប្រយុទ្ធរបស់ក្រុមបាល់ទាត់ប្រទេសសាំងសេម៉ាំងវ័យ24ឆ្នាំរំនេះបានវ៉ាដាច់កីឡាករ Karim Benzema ដែលអាចសួតបាល់បញ្ចូលទីសរុបចំនួន37គ្រាប់ដើម្បីក្លាយទៅជាអ្នកសួតបាល់បញ្ចូលទីច្រើនជាងគេលំដាប់ទី5របស់ក្រុមបាល់ទាត់ជំនឿចិត្តរបស់ខ្លួននេះគឺជាកីឡាករសួតបាល់បញ្ចូលទីឲ្យក្រុមបាល់ទាត់ Monaco បារាំងច្រើនជាងគេនៅក្នុងប្រវត្តិសាស្ត្រមានដូចជាលេខរៀងទី1កីឡាករ Olivier Giroud ដែលមាន53គ្រាប់លេខរៀងទី2 Thierry Henry ដែលមាន51គ្រាប់លេខរៀងទី3 Anthony Griezmann ដែលមាន43គ្រាប់លេខរៀងទី4 Michel Platini ដែលមាន41គ្រាប់និងលេខរៀងទី5គឺ Kylian Mbappé ដែលមាន38គ្រាប់